វិធីប្រកួតសមត្ថភាពចំណេះដឹងលំដាប់ថ្នាក់ពិភពលោកដែលល្បីកក្រើកឥឡូវនេះបានវិលមកសាជាថ្មី200មីលៀន Money Drop រដូវកាលទី2ខ្ញុំជីវិបុលនេះជាកម្មវិធី200មីលៀន Money Drop បាទពីសូប្រៃមត្រុទេសនិកជនកម្មវិធី200មីលៀន Money Drop រដូវកាលទី2បានវិលមកជួបលោកអ្នកសាជាថ្មីសម្រាប់កម្មវិធី200មីលៀន Money Drop រដូវកាលទី2រៀងរាល់ថ្ងៃសៅរ៍បាទចាប់ពីវេលាម៉ោង6ល្ងាចតទៅដែលលោកអ្នកបានឃើញនឹងការបង្ហាញនូវសមត្ថភាពរបស់បេក្ខជនមួយគូមួយគូនៅក្នុងកម្មវិធីប៉ុន្តែបើសិនជាគូណាដែលមានសមត្ថភាពមានឱកាសនិងមានសំណាងនោះពួកគាត់នឹងអាចទទួលប្រាក់ដ៏ច្រើនស្ទឹងធាប់ដោយកម្មវិធីរបស់យើងខ្ញុំមានលុយសុទ្ធដើម្បីផ្តល់ជូនក្នុងការឆ្លើយសំណួររហូតដល់ទៅចំនួន200លានរៀលប្រិមត្តរុទ្ធសនិកជនថាតើនៅក្នុងសប្តាហ៍នេះបេក្ខជននិងបេក្ខនារីដែលចូលរួមនៅក្នុងកម្មវិធីរបស់យើងខ្ញុំអាចនឹងមានឱកាសឬក៏យ៉ាងណាសម្រាប់សប្តាហ៍នេះអ្នកដែលត្រូវចូលរួមនៅក្នុងកម្មវិធីគឺតម្រូវទៅលើតារាសម្ដែងដូច្នេះសូមស្វាគមន៍ដល់លោកផាកុននិងកញ្ញាផាភួងមកលើអេអូហើយជីងខ្ញុំទៅណាហើយគ្រាន់តែដើរប៉ុណ្ណឹងក៏ឲ្យស្រីគេចាប់អូសមកមុខដែរហ្នឹងហើយថាមិនដឹងចេះហើយនាំមកទៅណានេះលុយឃើញអត់លុយហ៎លុយហ្នឹងលុយយើងមែនលុយហ្នឹងហើយអេហេបញ្ញាប់ទុកសិនកុំទុកគេបាយងប់លុយអូខេឲ្យខាងនារីគេដឹកមុខចឹងចង់បានលុយច្រើនណាចាឥឡូវបងបាទសួរបងសួរចាជំរាបសួរទស្សនិកជនទាំងអស់ចាបាទសូមអបអរសាទរដល់អ្នកទាំងពីរមួយថិតតែក្រោយទៀតណាដល់ក្រោយទៀតចឹងណាបងបាយណាទាំងពីរចាបងសុខសប្បាយបាទមកដែរការងាររវល់អត់ភួងគួសមបងបាទគួសមនិយាយពីការងារគឺគួសមហើយបើនិយាយពីសង្គមវិញសង្គមតាមដំណាក់កាលកាលមើលតាមទូទស្សន៍ទៅអូយមានអារម្មណ៍ថាសង្គមខ្លាំងតែពេលជីឡានមកតាមផ្លូវមកដល់ហ្នឹងមានអារម្មណ៍ថាដូចលើមកដល់ស្ថិតក្នុងស្ថានីយ៍ទូទស្សន៍ហងមីហងមីក៏យើងគិតថាឃើញលុយហ្នឹងក៏ច្រើនច្រើនហើយយើងក៏មើលទៅដូចជាមិនស្រួលទេហ្នឹងហើយយើងធ្លាក់មកវិញសល់ 50% មិនខំតែ 50% ហេថាតែមានសង្ឃឹមកុំធ្លាក់ហេធ្លាក់ស្អីបើធ្លាក់ 50% អស់ 100 លានមកនេះបាទលុយទាំងអស់ 200 លានត្រូវតែមាន 100% សង្ឃឹម 100% បងខំអត់ 100% 100% វាខំអត់ចាអីសង្ឃឹមទៅខំខំអត់ចាំមកទួសង្ឃឹមអត់ខំបងសង្ឃឹមណាចាសុំយកបានទាំង 200 លានមកចាបាទសប្តាហ៍មុន3គូខុសទាំង3គូអត់លុយទាំង3គូធ្លាក់នៅមួយសំណួរពីរសំណួរអស់លុយលីងហ្មងព្យាយាមបងព្យាយាមឲ្យបានណាចាអូខេហើយផកនយកធ្វើអីដែរបើសិនជាឈ្នះលុយឈ្នះលុយដំបងឈ្នះទាំងអស់ខ្ញុំនឹងយកទៅពង្រីកមុខរបរបាទហើយបន្តមកខ្ញុំជួយទៅឪពុកម្ដាយបាទហើយសល់មួយចំនួនខ្ញុំបរិច្ចាគទៅខាងមន្ទីរពេទ្យហើយនឹងកុមារកំព្រាអូល្អមែនតើណាចាប់ផាភួងចំពោះខ្ញុំបើសិនជាឈ្នះលុយទាំងអស់នេះខ្ញុំនឹងបង្កើត business តខ្លួនមួយដែលខ្ញុំឆ្លាញ់តែសុំលក្ខសិនហើយនឹងជួយទៅខាងមណ្ឌលកម្មាកម្ពុជាខ្លះខ្លះបាទហើយនិយាយអញ្ចឹងអ្នកទាំងពីរបងប្អូនគ្នាបានឈ្មោះដូចគ្នាផាកនផាភួងណាគេច្រឡំអញ្ចឹងដែរតែពិតអត់ទេអត់ទេបងដៃគូសំដែងធម្មតាមួយគ្នា
បាទមិនសំដែងឈួតទេធម្មតាអូដល់ពេលសំដែងគ្នាឈ្មោះផាកនអញ្ចឹងទៅណាចាប៉ុន្តែបើឈ្មោះពិតឈ្មោះប្រាក់ផាកនផាកនប្រាក់ផាកនបាទអូខាងនេះឈ្មោះខ្ញុំផាភួងបងអត់ទេឈ្មោះខ្ញុំនិយាយរួមតើអត់មានដូចទេបាទសឿនផានផាភួងអូប៉ុន្តែគាត់ថាពេលចូលសិល្បៈមួយគ្នាឈ្មោះមើលទៅដូចបងប្អូនគ្នាអញ្ចឹងណាចង់ហៅឈ្មោះគាត់ទៅដាក់ដៃចេះសឿនផនផាផានបងផានសឿនផានផាភួងកាលខ្ញុំស្គាល់គាត់ដំបូងខ្ញុំរៀនហៅឈ្មោះគាត់5ថ្ងៃមកទៅហ្នឹងហើយអូខេឥឡូវវិលចូលដល់កម្មវិធី200មីលានបាន drop សម្រាប់សប្តាហ៍នេះអញ្ចឹងអ្នកទាំងពីរត្រូវត្រៀមលក្ខណៈឆ្លើយសំណួរតែ7សំណួរតែប៉ុណ្ណោះដូច្នេះចាប់ដើមកម្មវិធីនឹងមានលុយ200លានរៀលសម្រាប់ឲ្យអ្នកទាំងពីរសម្រេចចិត្តដើម្បីឆ្លើយនៅក្នុងសំណួរទាំងអស់7សំណួរសល់ឬក៏បញ្ចប់7សំណួរប្រាក់នឹងក្លាយទៅជារបស់អ្នកទាំងពីរអូខេយល់នៅលក្ខខណ្ឌយល់នៅយល់បងត្រៀមហើយហើយដូច្នេះសូមចាប់ដើមកម្មវិធី200មីលាន Money Drop បាទចឹងមុនចាប់ដើមលេងសូមឲ្យថាភួងឈររបៀបចំណាត់ទសក់ចំណាត់ទសក់មកធ្លាប់ហ៎ធ្លាប់ចំណាត់ទសក់អត់ឈរចឹងបងហ្នឹងហើយឈររបៀបចំណាត់ទសក់ធ្លាប់ហ៎ចាអូហ្នឹងថាយើងធ្លាប់ឲ្យញ៉ាំបន្លែញ៉ាំឲ្យយើងទសក់គេចិត្តចឹងណាអូខេអញ្ចឹងសូមអ្នកទាំងពីរមើលទៅកាន់ LED ខាងក្រោយប្រាក់ចំនួន200លានរៀលហើយប្រធានបទសម្រាប់សំណួរទី1នេះគឺលទ្ធផលសាវជ្រាវទំងន់ផ្ទុកបាទងាកមកវិញមកភាសាគ្នាកូនប្រពងបាទទំងន់ផ្ទុកឬក៏លទ្ធផលសាវជ្រាវអូខេបងយកទំងន់ផ្ទុកទំងន់ផ្ទុកចា៎បាទអ្នកទាំងពីរសម្រាប់ជ្រើសរើសយកប្រធានបទទំងន់ផ្ទុកអញ្ចឹងសូមមើលទៅកាន់ទូចម្លើយទាំង4បាទមិនត្រូវឲ្យលើសពី60គីឡូក្រាមអាចលើសពី60គីឡូក្រាមមិនត្រូវឲ្យលើសពី70គីឡូក្រាមអាចលើសពី70គីឡូក្រាមមើលចម្លើយច្បាស់ណាចំណាយឯសំណួរសួរថាតាមច្បាប់ចរាចរណ៍ផ្លូវគោកតើម៉ូតូកង់ពីរប្រភេទប្រុសអាចផ្ទុកទំនិញទំងន់ប៉ុន្មានមិនត្រូវឲ្យលើសពី60គីឡូក្រាមអាចលើសពី60គីឡូក្រាមមិនត្រូវឲ្យលើសពី70គីឡូក្រាមអាចលើសពី70គីឡូក្រាមបាទសូមពិភាក្សាហើយសូមសំណាងល្អបាទសារនេះលឺទៅថាយកលុយដាក់ចូលទូចម្លើយ50ខ្ញុំត្រូវលើសពី50បានក្រោម60ចាខ្ញុំសុំចោលអូខេចាំដល់យកលុយដាក់ចូលទូចម្លើយមិនបាក់អាចបាយបាន3ទូបើច្បាស់ដាក់មិនទូលើសពី3ឲ្យនេះបានទូលើសពី30ចាខ្ញុំទៅអាយអាប់ហៅនេះនេះអាប់ហៅខ្ញុំតែច្បាស់យ៉ាប់បាយទាំង3ខោទាំង3អាប់តាមខ្លួនតាម3 4 1 3 4 5 4 1 2 1ច្បាស់នៅគិតច្បាស់នៅបាទមិនខោមិនត្រូវឲ្យលើសបាននេះថាវាគ្រូមិនត្រូវឲ្យលើសពី60គីឡូក្រាមបាននេះដាក់អីក៏ដោយកុំឲ្យលើស60គីឡូបើអាចលើសពី60គីឡូបាននេះថាដាក់
ម៉ូតូយើងអាចដាក់លើសពី60គីឡូបានបាទមើលសំណួរតាមច្បាប់ចរាចរណ៍ផ្លូវគោកតើម៉ូតូកង់ពីរប្រភេទប្រុសអាចទុកទំនិញទំងន់ប៉ុន្មានមិនទុកមនុស្សទេណាទុកទំនិញណាយើងអត់គិតទុកមនុស្សទេបាទគិតតែអ្នកបើកទេបាទគិតតែអ្នកបើកទេវាលើសហើយតើតាដាក់ហើយហើយត្រូវទេបងបាទដាក់ហើយហើយហើយបាទឥឡូវយើងគិតមើលខ្លួនយើង60 70គីឡូ80គីឡូជិះម៉ូតូហើយយើងថែមទំនិញឲ្យលើសពី70គីឡូទៀតវាឡើងប្រហែល100 130បាទ140បាទហើយកង់កង់2នឹងត្រូវទៅងន់មើលមើលទៅរួចអត់មើលទៅបែកបាទណាអឺបដោអត់បានខ្ញុំចេះនិយាយណាចេះនិយាយលេងទេបាទបន្តែពេលខ្លះអាចដែរហ្នឹងណាណាចាបាទអញ្ចឹងសម្រាប់សំណួរទី1តាមច្បាប់ចរាចរណ៍ផ្លូវគោកតើម៉ូតូកង់ពីរប្រភេទប្រុសអាចទុកទំនិញចំនួនបានប្រមាណចម្លើយទី1មិនអាចមិនត្រូវឲ្យលើសពី60គីឡូអត់មានទឹកប្រាក់ទេចម្លើយទី2អាចលើសពី60គីឡូបាទមានលុយចំនួនបាទ8 10 12 14 16 18ដុំបាទ18ដុំ64លាន83ដុំ24បាទ84ដុំ32 72លានអោះបាទអូខេហើយសម្រាប់មិនត្រូវឲ្យលើសពី70គីឡូបាទ8 10 12 14 16 18បាទ80លាន20ដុំបាទអាចលើសពី70គីឡូ48លានខំទេប្រកបមិនបងខំអត់ខំបានដល់ទី2អត់មិនតែសនួរហើយបងភួងភ័យបងមកអីសួរចឹងដូច្នេះប្រិយមិត្តទស្សនិកជនតតាចម្លើយមួយណាដែលជាចម្លើយត្រឹមត្រូវសូមទៀងទាត់ទាំងអស់គ្នាគិតអត់តាន់មែនទេហ្នឹងហើយបាទមើលសំរួលមែនទេបងមើលឲ្យអត់ពិបាកហ៎ពិបាកពិបាកហ្នឹងហើយដល់ពេលដល់ពេលអស់នាទីបានយើងគិតអាសំរួលគេហៅថាអារម្មណ៍មកវិញចាដល់ថាមិនត្រូវឲ្យលើសពី60គីឡូបកែខ្ញុំហ្នឹងហើយអត់អីទេមែនតែយើងម្នាក់ណាមានអ្នកផ្សេងដែរតែគាត់អស់ក្រុមសំរួលទី1ចាប់ដើមហ្នឹងពេលដល់បងនិយាយឲ្យក៏លេខមើលទៅដឹងថាដឹងហើយហ្នឹងដឹងថាជ្រុលបាត់ហើយហ្នឹងបើតែបាញ់សួរបងថាដាក់បានដាក់ឲ្យទៅបានអត់ហ្នឹងអត់ទេសោកស្ដាយផងណាចាបងចង់មានអីចង់និយាយទេបាទសូមអញ្ជើញចាជាដំបងខ្ញុំសូមអរគុណដល់ស្ថានីយ៍ទូរទស្សន៍ហងមាសដែលផ្តល់ឱកាសសម្រាប់ខ្ញុំឡើងមកក្នុងកម្មវិធីថ្ងៃនេះហើយក៏អរគុណដល់បងអរគុណដល់ទស្សនិកជនអស់ដែលតែងតែគាំទ្រនៅស្ថានីយ៍ទូរទស្សន៍ហងមាសទាំងអស់គ្នាផងដែរថ្ងៃនេះចាញ់ប៉ុន្តែសប្បាយចិត្តដោយសារហេតុអីដោយសារយើងដឹងព្រោះអីដូចមិញអញ្ចឹងខ្ញុំដឹងពេលដាក់ឲ្យដឹងថាខុសហើយតែប៉ិតដឹងហីហ្នឹងហើយបើតែជ្រុលហើយចាតែជ្រុលហើយតាតអីយ៉ាងណាក៏សប្បាយចិត្តដែរបងហ្នឹងហើយបាទអរគុណបងដូចគ្នាខ្ញុំក៏សូមអរគុណដល់ស្ថានីយ៍ទូទោះហងមាសដែលផ្ដល់ឱកាសខ្ញុំបានចូលលេងជាមួយកញ្ញាផាភួងហើយវាជាបទពិសោធន៍មួយយ៉ាងធំសម្រាប់បាទតែមិនអីទេចាញ់យើងនៅមានកម្លាំងចិត្តចាញ់ដើម្បីឈ្នះតស៊ូថ្ងៃណាមួយក៏បានតស៊ូបាទតាំងពីដើមមែនទេយើងខានជិះម៉ូតូបើជិះឡានដឹងហ៎ឡានដឹងហ្មងអូ
ខេចឹងអរគុណច្រើនណាអ្នកទាំងពីរបាទឱកាសក្រោយជួបគ្នាស៊ូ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 ចាស៊ូដើម្បីស៊ូបាទប្រិយមិត្តទស្សនិកជនសម្រាប់កម្មវិធី200មីលានមិនត្រប់រំលងការទី2សប្តាហ៍នេះនៅបន្តបញ្ចប់អ្នកក្រោយនឹងមានបេក្ខជនគូទី2ឡើងឆ្លើយនៅសំណួរពីកម្មវិធីសំភារអ្នកសម្រាប់បន្តិចសិន